ក្រុមនឹងជម្រាបសួរដល់អតិថិជនចាស់ថ្មីទាំងអស់គ្នារបស់ហាងប្រាក់សម្បាច់ក៏ដូចជាពេចតតួចម៉ូតូ បងអាចដាក់ពាក្យបងរមូបានទាំងអស់ជាមួយនឹងហាងយើងដាក់បងចុចតែឯកសារ3មុខតែប៉ុណ្ណោះសម្រាប់បងអ្នកធ្វើការអាចតែញាតិបានសភុយគ្រួសារលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខតែប៉ុណ្ណោះសម្រាប់បងអ្នករស់ស៊ីអាចតែញាតិបានមួយសភុយគ្រួសារមួយឯកសារសិទ្ធិបងគប់ពីអូខូតូថតចំឡងហើយឲ្យយកទៅផ្ទះវិញអត់ដល់កុលឯកសារសិទ្ធិបងទុកសម្រាប់តែមួយសន្លឹកអាយដលអូយមានហ្វេនទៀតអូខេបងតើអ្នកចូលមកកម្រិតជិះ ចង់ឲ្យអនជីតេសាក់ម៉ូតូមួយណាតើអ្នកជិះកម្មន់ចង់ឲ្យអនជីតេសាក់ជូតបងមើលចង់នឹងពេលតម្លៃម៉ូតូមួយណាចង់បានម៉ូតូមួយណាជាតប្រាប់ប្រាក់ចិត្តបងថ្ងៃទៅស្រុកឲ្យទៅហ៎អត់តន់មានលុយគ្រប់សម្រាប់ការទិញម៉ូតូអូខេដាក់ឯកសារបងរមូរជូនមនហាប្រាក់សម្បត្តិបានសេវាកម្មបងរមូរដែលមិនចាំបាច់មានលុយកក់សេវាកម្មបងរមូរដែលមិនចាំបាច់មានអ្នកធានាសេវាកម្មបងរមូរដែលមិនចាំបាច់មានទ្រព្យបញ្ចាំសេវាកម្មប
ចាប់បងលួយឲ្យគេយកឯកសារតែជិះខែ9ខែ11ចាប់បងលួយឲ្យគេហៀសម្លាញ់ចិត្តតើក៏មានធំក៏មានមកទឹកក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កឹះលេខក៏មានដែរសង់សុរភ័យណិចសុរភ័យលេខសុរភ័យស្គប់ពីអេនីវីម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខឆ្កឹះលេខមានជូតបងតអប់តានេះឲ្យពេញឆ្នាំថែម7មុខបុកបានបបោជូតបងមួយទៀតអញ្ចឹងសម្រាប់បតែចំណែកគាត់ឆ្លាញ់ជាមួយនឹងប្រភេទម៉ូតូតូចម៉ូតូធំចង់ដល់ពេលសវាកម្មបោះរំលោះកន្លែងណាមកឆាតចូលភេទទេតាមរយៈលេខទូរស័ព្ទចាំមកដល់ភេទស្អែកសុននៅ9បោះមកខែត្រឹមតែចាំពីស្អែកសុននៅ9បោះមកខែត្រឹមតែ100ដុល្លារជួលតម្លៃ3000ដុល្លារជាងហៀសម្រាប់ចិត្តណា3000ដុល្លារជាងតលាជួលមករយៈពេល1ឆ្នាំពេញអូខេបងមកចូលមកកុំភ្លេចជិះសៀអូនម្នាក់មួយចុចឡែកម្នាក់មួយផងបងសម្រាប់ចិត្តទាំងអស់គ្នាចាធ្វើការរំចាក់ធ្វើការសំណងអ្នកអនាម័យសុនតិសុខគ្រូបង្រៀនបលិចទៅហិនពេលអំបោកបាច់ទាំងអស់បងចាអត់មានលុយក៏អត់មានអ្នកតលាអត់មានទ្រព្យប្រចាំមិនចាប់បាច់ដង្កល់ឯកសារសិទ្ធិបងទុកឲ្យចូលម៉ូតូយកទៅជិះបានណាយកម៉ូតូយកទៅជិះបានមួយខែចាប់បងលុយយកម៉ូតូយកទៅជិះខែ9ខែ11ចាប់បងលុយគេអញ្ចឹងរੂរាន់កាន់ឯកសារមកកាន់តែកណ្ដា2-3ស្លឹកមកបានម៉ូតូយកទៅជិះបានមួយខែចាប់បងលុយគេរੂរាន់កាន់ឯកសារមកហៀសម្រាប់ចិត្តមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខបងបាននៅគ្នាអត់បងជឿបងមិនសែខ្ញុំអត់ទៀមទីឲ្យបងជឿតែខ្ញុំទៀមទីឲ្យបងមិនសែបងមកស្គាល់ហាខ្ញុំសិនបងមកមើលការលក់ដូរជាមួយនឹងហាខ្ញុំសិនបងមកស្គាល់ច្បាស់ជាមួយនឹងទីតាំងហាខ្ញុំសិនចាំយកឯកសារមកដាក់ជាមួយនឹងហាខ្ញុំបើហាខ្ញុំល្អច្បាស់ជាមានអ្នកគ្រប់គ្រងច្រើនបើហាខ្ញុំល្អច្បាស់ជាមានភ្ញៀវចូលច្រើនបងសម្ដែងចិត្តធម្មតាទៅហាងល្អបងសម្ដែងចិត្តមិនមែនចូលមកស្កាត់ជ្រាបទេតែតែមានភ្ញៀវមកអង្គុយចាំចូលចាំហីចាបើហាខ្ញុំស្កាត់ជ្រាបគ្មានភ្ញៀវសោះបាច់តែម្នាក់មានតែហាខ្ញុំល្អទៅគ្មានអ្នកមកតែបើបងចូលមកដល់ហាខ្ញុំមានភ្ញៀវច្រើនអ្នកអ្នកភ្ញៀវទិញហោះបោះរវងវាយយកម៉ូតូចាស់វាយដូរម៉ូតូថ្មីផងខ្ញុំឲ្យបងជាអ្នកសម្រាប់ចិត្តមកពិចារណាដល់ខ្លួនឯងបងសម្រាប់ចិត្តទាំងអស់គ្នាណាខ្ញុំឲ្យបងជាអ្នកសម្រាប់ចិត្តមកពិចារណាដល់ខ្លួនឯងព្រោះខ្ញុំអត់បានអោដៃបងមកទិញព្រោះខ្ញុំអត់ជឿនិយាយចាក់មនុស្សគប់បងជឿខ្ញុំតែខ្ញុំទៀមទីបងម្ដងហាមខ្ញុំហ៊ានចេញមុខឡាយអ្វីដែលខ្ញុំមានទៅខ្ញុំហ៊ាននិយាយអ្វីដែលខ្ញុំអនុវត្តហើយទៅខ្ញុំហ៊ាននិយាយខ្ញុំហ៊ានតលាជួលបងរយៈពេល1ឆ្នាំរហូតដល់2ឆ្នាំខ្ញុំដឹងច្បាស់ថាសេវាកម្មនៅក្នុងហាងខ្ញុំមានអីខ្លះខ្ញុំដឹងច្បាស់ថាម៉ូតូខ្ញុំយកមកពីណាខ្ញុំដឹងច្បាស់ថាម៉ូតូខ្ញុំមានគុណភាពមែនឬក៏អត់ព្រោះខ្ញុំមិនមែនជាបុគ្គលិកឡាយទៅខ្ញុំហ៊ានចេញមុខឡាយបងសម្រាប់ចិត្តខ្ញុំហ៊ានចុកមុខឡាយខ្ញុំយកទាំងមុខទាំងកិត្តិយសខ្ញុំមកឡាយជួយបងមើលអញ្ចឹងមកបងជឿលើចុកហាក់ខ្ញុំជាជំនឿជាមួយមិនឲ្យបងខប់មិនឡងខាត់ពេលលើសពបីតែមួយវិនាទីដែលបងឈានជើងចូលមកខ្ញុំរੂរានកាន់ឯកសារមហិសមាជិកអាយុចាប់ពី18ឆ្នាំឡើងទៅបងបងបានអាយុចាប់ពី18ឆ្នាំឡើងទៅបងមិនច្បាស់សុំលុយមកប៉ាមកទិញម៉ូតូដូចមុនទេមិនច្បាស់កាន់លុយ3-4000ដុល្លារមកទិញម៉ូតូដូចមុនទេធ្វើការតោធ្វើការធំរស់ស៊ីតោរស់ស៊ីធំមកបានទាំងអស់ធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធិហានពេលអំបោកមកទាំងអស់កាន់តែឯកសារមកកាន់តែឯកសារកូពីអូតូថតចំឡងមកអត់ឲ្យម៉ូតូបងចិនជិះអត់ពាន់ជាម៉ាសាអត់ទៀមទីឲ្យបងជឿតែទៀមទីឲ្យបងម៉ាសាអត់និយាយចាក់មនុស្សគុំឲ្យបងជឿតែទៀមទីឲ្យបងម៉ាសាបើបងមើលឡាចុះ10ដង20ដង30ដង40ដង50ដងបងមិនបានម៉ាសាហោះបងមិនដឹងថាហាក់ខ្ញុំល្អឬមិនល្អ
ពួកកានិយាយមែនអរគុណច្រើនមិញហេសមាជិកនៅថៃបងអត់បានហេឆែឥឡូវនេះខ្ញុំនៅធ្វើការជិះម៉ូតូដែលកំពុងតែចូលស្ទុកថ្មីជាជួបបងមើលតែម្ដងតើក៏មានធំក៏មានម៉ូតូក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កោះលេខក៏មានដែរកលាំង 1400 បងសមាជិក 7900 អ្នកជួបបងទាំងអស់ឥឡូវនេះខ្ញុំខ្ញុំផ្ទាល់ជិះតែសាក់ជួបបងមើលនៅក្នុងការ live តែម្ដងអូខេជំរាបសួរបងបងដល់ខ្ញុំតែម្ដងបងសមាជិកចាអញ្ចឹងមកអ្នកគាត់ចង់បានម៉ូតូចុចតែប្រាប់ប្រាស់បងមកអ្នកគាត់ចង់បានម៉ូតូចុចតែចេះម៉ូតូមកតាក់ម៉ូតូថ្មីអូតូដាក់លេខឆ្កោះលេខមានជួយបងទាំងអស់ធ្វើការតតធ្វើការធំរស់ស៊ីទៅរស់ស៊ីធំបងមកអ្នកគ្នាចិត្តដឹងថ្ងៃទៅស្រុកឯងថ្ងៃទៅស្រុកបងសមាជិកខ្ទង់ថ្ងៃបាន3 4មកបងច្បាស់ទៅស្រុកឯងអញ្ចឹងមកអញចុះឯកសារមករកបានទី2បានចាយកតែចិត្តខាង9ខែ14ចាក់បងលុយបងលុយគេបងយកតែចិត្តខាង9ខែចាំ11ចាក់បងលុយគេសមាជិករកស៊ីបីអស់អលេងអលេងគេបងស៊ីបីដឹកស្ទុកតាច់គេហៀវ៉ាថ្ងៃនេះបងគ្រឿងស៊ីបី750 443គ្រឿងស៊ីបី750មកគ្រឿងចេញទៅមកហើយចាចេញទៅមកលែបងបងមើលឡាយខ្ញុំរងថ្ងៃដឹងហើយបងឯងបងសំឡាញ់បងមើលឡាយខ្ញុំរងថ្ងៃដឹងហើយតាហាក់ខ្ញុំល្អឬមិនល្អបងសំឡាញ់ចិត្តបងណាមើលឡាយខ្ញុំរងឯងសុំឯដងមួយសុំឯដងណាមួយបងបងណាជឿទឹកចិត្តខ្ញុំណាហាក់ខ្ញុំសុំឯដងមួយហាក់ខុសតម្លៃមកហាក់ទៅ2000ឡាយជឿមានជឿបងមានជឿបងតាមបងមកតើអ្នកខ្ញុំមានខ្ញុំប្រាប់ថាមានមកតើអ្នកខ្ញុំអត់ខ្ញុំប្រាប់ថាអត់អីយ៉ាមកតើចាប់ពីតម្លៃ1500រហូតដល់20000ឡាយជឿមានជឿបងបងមានជឿបងមានអំនឹងជួអេ1000ឡាយជឿ20000ឡាយជឿ790 1000មានជឿបងតម្លៃយក8000ឡាយជឿរហូតដល់10000ជឿមានជឿបងវ៉ាវដល់កាទីហ្នឹងសំឡេងចិត្ត Air 1 Air 8ថួយមានទាំងអស់បាទបងមានជឿបងតែបងសំឡេងចិត្តបងចង់បានអាកំពូលម៉ូតូមួយណាបាទចង់បានមួយណាបងបងសំឡេងចិត្តបងចង់បានអាកំពូលអេកធូមែនអីយ៉ាមានជូតបងមានជូតបងទៀត20000ដុល្លារជាងមានជូតបងវ៉ាវបងសំឡេងចិត្តអត់សើថ្លៃម៉ានទេអត់ទេបងអត់សើថ្លៃម៉ានទេបងសំឡេងចិត្តម៉ូតូគឺស្មាតដៃមួយផ្លង់អីយ៉ាអូខេរំលោះក្បាញ់ទិញជលសិនក្បាញ់ជាប់ម៉ូតូចាស់ໄວដល់ម៉ូតូថ្មីក៏ដែរក៏សើពីបង600អូសេបង600អូ5000ដុល្លារជាងបាន6000ដុល្លារជាងមានជូតបងលោកការៀងជាងផេះសមាជិក2000ដុល្លារជាងលោកជាងមក2000ដុល្លារឡើងមានជួយបងវ៉ា2000ដុល្លារឡើងអូខេឆាចូលផេះតែតាំងយ៉ាងសាច់តាំង5ប្រព័ន្ធតែកបអត់ខំលេខបុកឡើងខ្ញុំក៏ចុះតម្លៃជួយបងជាពិសេសចុះតម្លៃជួយបងចាំតថាម៉ូតូណាមួយតែតាំងយ៉ាងលេខលើលេខទូរស័ព្ទលើប្រស្មានេះដល់មក10យប់អីយ៉ាលោកមិនមក10យប់បាត់ទូរស័ព្ទហីវ៉ាតែតួឯកសារមកពីថ្ងៃចិនដល់ថ្ងៃអាទិត្យទទួលពីម៉ោង7ព្រឹកដល់ម៉ោង8យប់អីយ៉ាអេ15បាទអេ15ចូលស្ទុកថ្មីក្តៅក្តៅហុយហុយអេ15 monster អេ15ការៀងសោត18វ៉ាវមានជូតបងទាំងអស់ជូតបងទាំងអស់សេនសេនสนมสนมជូនម៉ូតូสนมសេនសេនสนมสนมជូនហៀអីយ៉ាស្គេសុំបាច់តសាក៏បងណាសុំបាច់តសាក៏សេនណែបាទសេនណែសេនណែបញ្ញាបងសមាជិកចាំមហានៅលើហ្នឹងវ៉ាវចាំហៃអេ15សេរីសុននៅ8ម៉ូតូការៀងសេរីចុងក្រោយបាទសេរីចុងក្រោយអេបងសបាយចិត្តណាអាយយ៉ូមកថ្ងៃ12000យក R15 យកទៅជិះចុះអេអំពូអរនេះលុយមកគេនេះខ្ញុំមកចាប់ប្រុសស្រីជិះបានគ្នាបានទៅគ្នាមកសមាជិកខ្ញុំស្រីក៏ខ្ញុំជិះកាដែរបានជិះកាបានមកចាប់ចំរត់ទៅបងមនុស្សប្រុសជិះមិនដឹងថាលុយក៏លេបហើយសូត្រដល់កម្រិតណាអាយយ៉ូមកសមាជិក R15 សូត្រ18000នេះស្រីក្រោយបានស្រីចំក្រោយអីចាស់អែមស្លាប់វ៉ាអែមស្លាប់កប់លុយកប់លុយណាអែមស្លាប់កប់លុយហ៊ានណាចង់បានបានសួរបងមកខែ90ឡាអេ15សូត្រ18ម៉ូតូកណ្ដាប៉ុនសេរីក្រៅតលាក់កុងតឺណឺម៉ូតូកុងតឺណឺចាំគ្រីម៉ូតូដាក់ឈ្មោះបងមកខ្លាំងជាមួយចាំម៉ូតូចាំ70តាំងថ្ងៃដែលបងបានចតចេញអីយ៉ូយឡើយមែនទេអូសាខ្លាំងណាអេ15សូត្រ18ការរៀងឈៀងប្រែការរៀងឈៀងប្រែអើការរៀងឈៀងប្រែឈៀងធម្មតាសោះអូសាសាហៀបងណាសូអេ15អេ15ចុះស្តុកអីបងបាញ់ចិត្តអតិថិជនគ្រប់គ្នាអីយ៉ូយមិនថាសង់ជន20លេខ20លេខ20ស្គប់ពី AV ម៉ូតូទៅម៉ូតូធំរំលោះក៏បានទិញចលសិតក៏បានចាក់ម៉ូតូចាស់ໄວដល់ម៉ូតូថ្មីក៏បានដែរបាទក៏សួរខែណាយកបានទៅបងនឹងពេញខែកណ្ដាលកំពុងចាក់កំពុងស្ពឺសៀមរៀបកោះធំក៏ដាច់ព្រៃជំនាក់ព្រៃគ្នារំលោះបានរំលោះបានទេបង25ខែត្រង់មកធ្វើកម្មនៅពេញបងបានដល់គ្នាបានដល់គ្នានៅតែជួននៅបន្ទប់ជួននៅកន្លែងធ្វើការបងបានទាំងអស់អាយ៉ាបងបានទាំងអស់កាន់ឯកសារ3មុខបងធ្វើការអត្តញ្ញាណសភុគ្រួសារលិខិតបញ្ជាក់ប្រខែអាយ៉ាកាន់ឯកសារ2មុខបងរស់ស៊ីអត្តញ្ញាណមកសភុគ្រួសារមួយជាប់ម៉ូតូជាប់ជីវ៉ាយ៉ាម៉ូតូជាប់អើយហកដាក់អាចជាមួយនៅម៉ូតូចាស់ហាក់ R15 វ៉ាវសូនដល់800ហៀសម្លាំងចាស់88បងកប់លុយហៀកប់លុយអាយ៉ាកប់លុយអត់អត់ក៏លើបាត់ហើយសូតសម័យអត់យកលុយបាទមករុកមករៀងគេម៉ូតូនេះម៉ូតូតលាក់កុងតណអត់ទាន់ប្រនៅសុខខ្មែរកាត់ព្រីម៉ូតូដាក់ឈ្មោះបងដាក់ឈ្មោះបងមកខ្លាំងជាមួយចាស់ម៉ូតូចាស់ពេញសិតតាំងពីខែដល់បងដែលចុះចេញទៅវ៉ាវបងមកខែ90បងបដិញ្ញាណាឈប់ទៅតាំងឯហ្នឹងសំសុខខែបងសំសុខខែ80ហៀសម្រាប់ចិត្តគ្រប់ឆ្នាំខាង6មុខខែជួបបង6អូខេហៀមកុលចាំតជិះហៀសម្លាំងចិត្តបាទកុលចាំតជិះអង្គុយចាំតជិះហេគ្រប់មុខគ្រប់ម៉ាក់គ្រប់សេរីគ្រប់ម្ដាយក្នុងហាងប្រាក់សម័តបាទយ៉ាប់អូមានជួបបងទាំងអស់បងអូមានគ្រប់មុខគ្រប់ម៉ាក់គ្រប់សេរីគ្រប់ម្ដាយទាំងអស់ហ្នឹងវ៉ាវគេធ្វើ
ានជួនបង3000ដុល្លារជាអេស្រី3000ដុល្លារជាមានជួនបង50%អាឡេប៉ុន្មានមកយោបាទលើសំ2-30បង2-30មកយោសំសាម្នាក់មួយ50%ចិត្ត4000អីមើល4000អូយោទិញម៉ែបងសំដាចិត្តទៅទូឯកសារបងថ្ងៃច័ន្ទថ្ងៃអាទិត្យមកអង្គរប្រដមក8យប់វ៉ាវអីម្ចាស់បងណាចុះមកម៉ូតូជិះជុំបាយយ៉ាងម៉ូតូយោទៅបងសំដាចិត្តភ្លេចភ្លេចបានម៉ូតូមួយជិះបានម៉ូតូមួយជិះលោកវិញបានលុយដុំខ្ញុំថាកកុំថាឲ្យធ្វើការជួអត់តន់សល់អីអេសល់មួយដែរតសល់ម៉ូតូកែខ្លួនឯងឯងយ៉ាងសល់ម៉ូតូដៃខ្លួនឯងបងសល់ម៉ូតូកែខ្លួនឯងនៅរកពីកំឡុងញ៉ាឈឹងខ្លួនឯងជួតទៅទីងវ៉ាវបងជាបកងអ្នកដែលមានសមត្ថភាពវិញទៅហោណាបានទៀតបាទទៅណាបានទៅសល់ម៉ូតូមួយជិះឯងលោកវិញបានលុយដុំបានលុយដុំខ្វះលុយទៅដងប្រព័ន្ធលោកម៉ូតូទៅដងប្រព័ន្ធឯងចាស់ពេលកំណត់ឆ្នៃប្រដាត់ពីផេកទៅទៅម៉ូតូឆប់បងសមាជិកណាអេ15ដេមនអូយកាប់កាប់ខ្លាំងណាស់កាប់ខ្លាំងណាស់កាប់ខ្លាំងហៀអេ15មនស្តោអូហូសោម18ហៀ18បងម៉ូតូកណ្ដាប់ពន្ធតលាក់កុំទៅដល់អត់តាន់ផលនៅសក់ខ្មែរមិនតាន់ប្រាក់មកខែ90ដុល្លារហៀសម្រាប់ចិនជក់អេ15មនស្តោយកទៅជីចុះយកទៅជីបានម៉ូតូកណ្ដាប់ពន្ធតលាក់កុំទៅដល់អត់តាន់ផលសក់ខ្មែរមិនតាន់ប្រាក់សក់ខ្មែរមករុកមករៀងគេមើលដៃមើលជើងគេផងមើលម៉ាក់មើលប៉ាគេហូបម៉ូតូនេះម៉ូតូសនុំម៉ូតូកណ្ដាប់ពន្ធតលាក់មកពីកុំទៅណាអាយ៉ាតែម៉ូតូដាក់ឈ្មោះបងមកខ្លាចជាម្ចាស់ម៉ូតូចាំងបិសិនតាំងពីខែដល់បងណៃចុះចាញ់អូសាខ្លាំងហៀមួយថ្ងៃ12000បានម៉ូតូធំចិត្តតិចបាទលោកកែរៀងតម្លៃលោកកែរៀងជាងប្រែ2-3000ដុល្លារស្ដាច់ជាជួចដងមើលស៊ីមីតម្លៃម៉ានណាស់ស៊ីមីកំឡុង150-150មានទាំងអស់3000ដុល្លារឡើងអាយ៉ា230អាយ៉ា230សុទ្ធដល់តម្លៃ3000ដុល្លារស្ដាច់ជាងជួចដងមើលបាទស៊ីបោ250បងស៊ីបោ250 25000ដុល្លារជាងមានជួចបងមានជួចបងតែម្ដងបងអាចជ្រើសរើសបងក្នុងមួយខែចិត្តមួយខែប៉ែនមួយខែកៅមួយខែ100តាមសមត្ថភាពតាមសមត្ថភាពបងអត់មានលុយតិចបងលួសអាយ៉ាបងកាត់មកជិតខ្ញុំចាំថាបានម៉ូតូល្អជិះចុងឆ្នាំនេះអត់ឲ្យបងជិះឡានឈ្នួលឡានក្រុងតែស្រុកគេឲ្យបងជិះម៉ូតូថ្មីយុទ្ធជិះចាឲ្យបងជិះម៉ូតូថ្មីយុទ្ធជិះដែលមិនច្បាច់ប្រើលុយមិនច្បាច់ប្រើអាយ៉ាអាយ៉ាចូលដល់ហើយអាយ៉ាចូលអត់ស្ងមួយបានទេបាទសែបងមួយសិនបងសុំសែអនមួយបានទេអាយ៉ាសែអ្នកមួយរបស់បងសមាជិកជាមួយនៅហងដាក់អាយ៉ា250 cc 250 cc អូស្អាតខ្លាំងណាស់ស្អាតកប់លូតែម៉ូតូកណ្ដាប់ពន្ធតលាក់កុងទៅនៅអត់ទាន់ប្រើនៅសក់ខ្មែរហីអត់ទាន់ប្រើសក់ខ្មែរ250 cc 05វ៉ាវអូយស្អាតអូយអាយ៉ា250ហៀ250 cc 05ហៀសមាជិកអាយ៉ាឡើងខែឡើងខ្ញុំឡើងប្រៃម្អែមម្អែមបងឡើងខែឡើងខ្ញុំឡើងប្រៃម្អែមហៀសមាជិកអាយ៉ាលុយម្អែមតាតើកណ្ដាប់ពន្ធតលាក់កុងទៅនៅអត់ទាន់ប្រើនៅសក់ខ្មែរអត់ទាន់ប្រើសក់ខ្មែរស្ទូសហាយហៀស្ទូសហាយចង់មកម៉ូតូមួយណាតលាក់ជិះក៏មិនតលាក់ជិះសំណួរជិះជួនបងមើលណាលោកនៅណាដែរបងទីតាំងនៅបណ្ដោយផ្លូវផ្លោរសែងមុននៅឡាមកតែតាំងរយៈលេខទូរស័ព្ទដាក់ចំណត់នៅលើណាជិះវាងចូលច្រឡំហាងជិះវាងតែជួនបងតាស៊ីប្រាក់កុំចង់100តែ150តែកុំឲ្យខំម្លេះបាទតែកុំឲ្យខំម្លេះបងសមាជិកមួយខែចិត្តមួយខែប៉ែនមួយខែកៅមួយខែ100តាមសមត្ថភាពបាទតាមសមត្ថភាពអញ្ជើញហងណាយ៉ា250ហៀ250 cc អញ្ជើញហងណាយ៉ា250ម៉ូតូកណ្ដាប់ពន្ធតលាក់កុំតណើម៉ូតូកុំតណើ3000ដុល្លារជាងហៀអាយ៉ូឯងចាប់ពិសេសខ្លាំងណាមករុកមករៀងគេហងម៉ូតូនេះតលាក់ជួនបងមួយឆ្នាំបងមួយខែ90ដុល្លារ90ដុល្លារមួយឆ្នាំខែ7មកបោកបានបបោជួនបងមួយទៀតបានបបោមួយទៀតតែឯកសារ3មកបងធ្វើការតាក់ញាតបានចំពោះគូសាលិខិតបច្ចេកវិទ្យាកាន់ឯកសារពីមកបងរស់ស៊ីតាក់ញាតបានមកសិផលគូសាលិមកគប់ពីអង្គតោថោចំឡងហើយយកទៅវិញឲ្យបងយកទៅវិញអត់ដកឯកសារពីបងຕົកសម្បាច់តែមួយស្លឹកតាមកាលទេបងឯងចាស់តលាជួនបងមួយឆ្នាំពេញវ៉ាវអែមកគេបងតលាជួនបងមួយឆ្នាំពេញហេតុសម្បានចិត្តបានម៉ូតូមិនល្អម៉ូតូគ្មានគុណភាពមិនមែនខ្ញុំហ៊ានចេញមកឡាយជួនបងមិនមែនហ៊ានចេញមកឡាយម៉ូតូមិនល្អម៉ូតូគ្មានគុណភាពមិនមែនខ្ញុំហ៊ានជិះបងប៉ុនដល់ឡាជាង05ហៀ305បងសមាជិកប៉ុនដល់ឡាជាង05ជិះដល់09សម័យនេះចឹងអាយយ៉ូបងសមាជិក05ស្រីខ្ពស់ហើយបាទអាយយ៉ាបាទក៏សូមមានអេអេសិនជិះបងអេសិន5000ដល់ឡាជាង6000ដល់ឡាជាងមានជួនបងបាទមានជួនបងតាមបងស្រាញ់មើលណាជុកមួយនឹងពេញចិត្តមួយណាជុកមួយនឹងបាទយកមួយនឹងបងមិនតែក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កលលេខក៏មានដែរបាទអូមានជួនបងស្រាញ់ពេញចិត្តជិះតែសាក់ទៅថាល្អចាំយកចេញតោះត្រង់ណាដូរថ្មីមិនបិទចិត្តកន្លែងណាដូរថ្មីឯងចាស់ចង់មើលទូការៀងឈាមប្រែកមែនបាទចាំមើលទូការៀងក៏ចង់មើលជាមួយនឹងយ៉ាងមហា MT15 Series 020អាយយ៉ូលោកដាច់មិនចាញ់គេឯងបាទដាច់មិនចាញ់គេទូសាប់ផ្នែក3របស់ដកកវ៉ាវទូសាប់ផ្នែក3របស់ដកកអាយយ៉ូបងសមាជិកឡើយចង់ឲ្យចាំមហា MT15 Series 020របស់ដែរបានទេបាទចង់ឲ្យរបស់ដែរបានបងសមាជិកទូសាប់ផ្នែក3មានរបស់ខ្លាំងណាវ៉ាវមកពូនដល់ឡាជាងហិសមាជិកអាយយ៉ូទូសាប់មកពូនដល់ឡាជាងខ្លៃឯងវ៉ាវបងសមាជិកជួយដល់អ្នកលក់ដែរហ្នឹងណាសមាជិកអ្នកលក់ក៏ជួយជើមណាទូសាប់ផ្នែក3ឲ្យស្រីឆ្នាំ2020ស្អីក៏ផ្នែក3ដែរអាយយ៉ាស្អីក៏ផ្នែក3អេចង់ឲ្យម៉ូតូផ្នែក3បានទេបងសមាជិកកាសោមួយអំណាចដកបងសមាជិកផ្នែកវាដូចបិសាចអញ្ចឹងវ៉ាវដឹងវាអត់ដឹងរឹករស់ហ្នឹងគេ
អរិទ្ធសីអាយ៉ារីទ្ធសីអាយ៉ាប្រហែលយូអាយ៉ា300 USD ងាប់300 USD ចង់លបាយតបោតែអាយ៉ាអូយូយូយូម៉ូតូផ្នែកម៉ូតូសម្លាញ់ម៉ូតូផ្នែក3សេរីសុន20ម៉ូតូជាគៀងបាទមាត់មកសម្រាប់ចិត្តម៉ូតូជាគៀងផងជួជាគៀងផែករហូតវ៉ាវម៉ូតូអំពូអរ៉េដេវីអំពូអរ៉េដេវីមានគ្រឿងសំខាន់ដាច់ពីគ្នាថ្មីខ្លាំងហៀមម៉ូតូនេះថ្មីកែហៀសម្រាប់ចិត្តម៉ូតូថ្មីកែចាប់មកជួយបងមើលបាទក៏សួរកន្លែងម៉ាន់ដែរអេកន្លែងខូខែជួយបងអាយ៉ា3000ដុល្លារជាងហៀអាយ៉ា3000អេឆ្នាំ2020ស្អែកក៏ផ្នែក3ដែរបាទផ្នែក3មិនហើយតោះស្អែកផ្នែក3យកម៉ូតូផ្នែក3ទៅបើផ្នែកខ្លួនឯងពេញចិត្តផ្នែក8បាទម៉ូតូផ្នែក8អីយ៉ាផ្នែក8បងសមាជិកយ៉ាមហា MK 15សេរីសុន10 20បាទសេរីសុន10អូចាប់សាហាវហៀយ៉ាក៏សួរបងខែម៉ានទៅមកខែ90ដុល្លារជាងហៀតានីពេញឆ្នាំខែ7មកបងបាត់បបងសាងចង់បានឆាចុះផែចំណា MK 15សេរីសុន20ម៉ូតូផ្លេចតែសេរីសុន20បងម៉ូតូនេះមានសុភ័យទានីចេញពីក្រុមហ៊ុនម៉ូតុងឯង50បាត់ទានីជូនមកម៉ូតុងទៀតអីយយធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខក្រុមបង្រៀនបរិទេសហិនពេលអំបបានទាំងអស់អូសាសហាហៀប្រប់លូតហើយសាអត់កលិបហើយសូតសម័យអត់យកលុយអត់យកលុយបងទេយកតែជិះមកការដោះថ្មីជួយបងសំងយកតែអ្នកក្តីសុខចិត្តយកតែក្តីដាប់ក្តីពេញចិត្តដាក់លុយដល់ខ្ញុំក៏សុខចិត្តមកជួយបងមានលុយ5មកចូលរួមបានដាក់ភ្លាមយកភ្លាមដាក់ភ្លាមយកភ្លាមទៀតអីដាក់ភ្លាមយកភ្លាមអាយយយអាឡូវបងដល់រមើកំរោមយើងមានណាអ្នកលុយជិះម៉ូតូជួយបងមើកំរោមរមានកំរោមរមានណាបងសជាពិសេសអ្នកលោកស្រីវ៉ាវស្ទើរតែមិនមានបងសមាជិកអ្នកលោកជាស្រីមេផ្ទះអីយ៉ាស្រីមេផ្ទះបងសមាជិកខ្ញុំជាសុភមនារីអាយអូអូយកំពុងមកបងសេះសេះក៏ជិះកាដែរណាជិះកាទាំងអស់ណាបងអេសំខាន់ចង់មកចាប់ពីទឹកចិត្តអ្នកលោកអាយអូយសំខាន់ចង់មកហាញពីបទផលខ្លួនឯងវ៉ាវមកតល្អខ្លាចឯងនឹងជិះសាខ្លាចឯងនឹងជិះអូយចាប់ខ្លាំងហៀចាប់លោកតែបងសាយសាយ៉ាកុំគិតថាសំរឿងមិនសំស្លាញ់ជិះទៅបាទស្លាញ់ជិះទៅតែយើងគិតថាសំតែយើងគិតថាល្អមានបណ្ណាគេមើលថាយើងនេះទៀតទេអាយយោសំខាន់ខ្លួនយើងគិតថាយើងល្អហើយបាទសំខាន់ខ្លួនយើងបងបងសមាជិកជុំនឹងចាំមហា MK 15ដុល្លារ3000ដុល្លារជើងបងមួយខែ90ដុល្លារជើង90ដុល្លារបងអាឡៃចង់ដូកែរៀងជាងផែងជាងម្ដងដូកែរៀងជាងផែងអានេះក៏ចង់មកសិនបងបួនហើយតាំងបងបួនហើយសេះសេះ70000សេះ70000អីចាអាយយោមួយខែចិនមួយខែបែមួយខែ90មួយខែ100តាមសមត្ថភាពបាទមាននឹងយូរមកមាននឹងបញ្ជូនអី10000ដុល្លារជើងមានជូនបង10000ដុល្លារជើងអេមានក្រុមមកក្រុមម៉ាក់ក្រុមស្រីក្រុមម្ដាហ្នឹងអាយ៉ាបងអូមានជូនមកទាំងអស់ចាំខ្ញុំមកហៀចាំដល់ថ្ងៃទៅស្រុកឯងទៅឯងអេណាលូឆ្នាំនេះក៏ជិះម៉ូតូទៅស្រុកដែរវ៉ាវបងណាទៅស្រុកណាខ្លួន5ហងអើ5ហងបងណាលូឆ្នាំនេះទៅច្រើនខែតាអាយ៉ាច្រើនខែអេច្រើនខែមកទៅចង់សាកម៉ូតូជិះម្ដងមើលអាយ៉ាអេដាក់ជិះម៉ូតូទៅស្រុកហ្នឹងមួយឆ្នាំបងអាឡៃចង់សាកម៉ូតូធំជិះទៅស្រុកបងណាចុះត្រីបខ្លះបាទចុះត្រីបខ្លះបងអេបងអ្នកលូទៅហ្នឹងអ្នកលូចង់ទៅដែរអាយ៉ាចង់ទៅដែរអេចង់ស្គាល់ធម្មជាតិបោះតង់ហ្នឹងមានល្មិចវ៉ាវអីចាស់អាយ៉ូលោកការរៀនឈៀងផែបាទលោកការរៀនសេបីបងឲ្យសេសេចាញ់ទៅទៀតហើយចាញ់ទៅទៀតហើយបងសេបីបងឲ្យសេសេចាញ់ទៅទៀតហើយអាយ៉ាសួរថាសួរថាមកណាសងួរសួរថាអាយ៉ូបើហាខ្ញុំល្អអាយ៉ាហាខ្ញុំមិនដូចក៏បានខ្ញុំនិយាយមិនយ៉ាបងសមាជិកសួរថាភ្ញៀវខ្ញុំមកអង្គុយចាំឈរចាំអត់លីហេវ៉ាវមិនមែនជាការសម្ដែងទេណាមិនមែនការសម្ដែងមិនមែនសុកសោកចាប់អង្គុយលេងទេណាអូយអត់លីរកដាក់ដល់ឲ្យហេចាញ់ស្គប់ចាញ់ជាមួយសង់សុ21សេបី4ដោយសេសេ1អាយ៉ាចាញ់ម្ដង2គ្រឿងទៅទៀតទេបងសមាជិកសួរថាហាខ្ញុំមិនល្អមិនដូចក៏បានខ្ញុំនិយាយភ្ញៀវខ្ញុំមកអង្គុយចាំឈរចាំអត់នេះហេអាយ៉ូអរេបងបងមកមើលក្នុងហាងខ្ញុំសិនបងមើលបេកក្រោននៅក្នុងការឡាយរបស់ខ្ញុំសិនសួរថាបើល្អទៅគេមកអង្គុយចាំមិនល្អគ្មានអ្នកណាគេមិនមកអង្គុយចាំទេបងវ៉ាវអេមែនទេបងបងសមាជិកជួយនឹងយកការរៀនជាគៀងផែកយកការរៀនជាគៀងផែកអាយ៉ូប្រហែលយូរអាយ៉ា440 440យូរសុំសៀឡាំប្រហែលបងជួយ70900ឲ្យមើល70900បងណាលោកហ៊ានចៃហ៊ានធ្វើណាលោកហ៊ានចៃមកឡាយអ្វីដែលមានតបហ៊ានចៃអាយ៉ូអាយចូលយកការរៀនជាគៀងផែកវ៉ាវអេមកគេបងសមាជិកអត់តមានគ្រួយលុយគ្រប់បងលោះអាយ៉ាបងលោកបងអ្នកក្តីសម័យថាចង់បានម៉ូតូធំយន្តជិះទៅហ៎អាយ៉ាតារីបងសម្បត្តិចិត្តបងសម្បត្តិចិត្តកាត់រោខ្ញុំអាយ៉ូខ្ញុំមានក្តីសម័យអេខ្ញុំត្រូវតែមានក្តីសង្ឃឹមថាខ្ញុំនឹងចង់បានរបស់មួយនោះត្រូវតែមានក្តីសង្ឃឹមបងសម្បត្តិចិត្តនឹងចង់បានអាយវ៉ាចអាយ៉ាចង់បានអាយវ៉ាចអត់មានលុយទិញអាយវ៉ាចទេវ៉ាវបងមើលអាយវ៉ាចអាយ៉ាបងលោទៀតអេបងលោបានតានេះអាយ៉ាបងសម្បត្តិចិត្តបងយើងអន់និយាយថាយើងបងលោគេមិនដឹងថាយើងបងលោបានទេមិនដឹងទេបងអាយវ៉ាចនឹងបងលោតាអាយ៉ាអាយ៉ូសេវាកម្មបងរបស់ដែររក្សាការសម្ងាត់ជួយបងសម្បត្តិណាចិត្តខាងបងតមិនដឹងណាថាបងបងរបស់ម៉ូតូបាទគាត់មិនដឹងមិនច្បាច់ទៅស្ញាក់ដឹងលើភូមិសកាត់បាទទេបងមិនច្បាច់ដាក់ក្រុមដៃក្នុងតែមិនបាច់ទេមិនច្បាច់មានតែពីរអ្នកប្តីប្រពន្ធមកឈរឈ្មោះហេបាទទេបងក៏ជួម៉ូតូជួទៅជីបានអេ15 3000ដុល្លារជើងហៀសម្បត្តិចិត្តអាយ៉ា BMW មិនអាននឹងជួអេ 11000 ដុល្លារជើងមានជួបបងអាយ៉ា
9 ហើយមើលជី9ហើយអាយយបាទក៏សួរតែលូនលូនទៅតងណាដែរបងចាទីតាំងនៅមណ្ឌលភ្លើងភ្លើងអរិសិញហ่าខ្ញុំឈ្មោះប្រាសមត្ថជេហើយយាយឈ្មោះប្រាសមត្ថបងអាយយស្លាញ់មើលណាចុកមើលណាបាញ់សិតមើលណាចុកមើលណាយកមួយនឹងបងស្លាញ់មួយខែចិនមួយខែបាញ់មួយខែតើមួយខែ100តាមសមត្ថភាពតាមសមត្ថភាពអ្ហ៎បងមួយខែចិនមួយខែបាញ់មួយខែតើមួយខែ100តាមសមត្ថភាពបងវ៉ាវឥឡូវខ្ញុំសុំសុំមើលមកតាគ្នាសួរមកបង500នៅយាយនៅខ្វះ10នាទីអេ10នាទីចិនឡើងជីហើយយាយឡើងជីហើយតែហើយហើយដាក់សំណួរសួរគាត់ឲ្យហើយយាយសួរសំណួរគាត់តែបងសប្បាយចិត្តទាំងអស់គ្នាអាយយសួររឿងមួយបានទេសួរមួយបានទេបងសួរហើយក៏ប្រាប់វិញហងអាយយ៉ាស្អីយ៉ាសួរគេតែបងសួរចាំសួរមួយវ៉ាវឥឡូវក៏សួរលោកសុនដំបានតម្លៃណាបងលោកសុនដំបាន2000ដុល្លារជិះមានជូតបងកំពុងតែជិះមិនតម្លៃណាកំពុងតែជិះ3000ដុល្លារស្ដាយហេះសណ្ដាច់ខែរៀងជាងផែកសុននឹងប្រព័ន្ធកាលាពីឲ្យ50សេសិតទៅជូតហេះមួយឆ្នាំបងមួយខែ90ដុល្លារជាងឥឡូវចាំសួររឿងមួយបាទសួរមកបងបងសមាជិកមើលឡាខ្ញុំហងាយមិនដែរឃើញខ្ទេះទឹកមាត់ទេអាយ៉ាមានឃើញទេបងមិនដែរឃើញទេហេះឥឡូវបងប្រាប់តែមកឃើញប្រាប់តែឃើញមកអត់ខំទេអត់ខំទេបងសមាជិកកៅបងសកេជិត600បងសមាជិកសេនតាំងពីសៅបាទសេនតាំងពីសៅសំណុំមកពីនេះហេះអាយយសេនអូរីជីណលសេនតាំង5សេនតាំងណាលូសេនតាំងណាជីអាយយ៉ាសេនតាំងផ្លែបងសមាជិកខ្ញុំផ្ទាល់ក៏សេនដែរបាទសេនគឺមកតោះក៏សេនសំណុំហេះអាយយ៉ាខ្ញុំតោះមានក្រុមមេឡាំងហេះណាបាទមានក្រុមមេឡាំងដែរអាយចាស់500ណាអាយចាស់550មកអាយចាស់អាយយ៉ាឥឡូវកុំប្រាប់មកថាដែរឃើញវ៉ាវអូអត់តឃើញមកអត់តឃើញហ៎តាមសួរទីចាំណាណាណាមិនដឹងព្រមព្រោះអរិស័យយ៉ាហាខ្ញុំឈ្មោះប្រាក់សបាត់ឈ្មោះប្រាក់សបាត់មិនដឹងឡើយមកតែតាមរយៈលេខទូរស័ព្ទតាមប្រព័ន្ធតែកុំខំមកលើអាយយ៉យតែឥឡូវលើកតែសៃលើកសៃវ៉ាវអាយចាស់បាទកាវ៉ាស្គី9000ហើយសិនបងមានហើយសៃប្រព័ន្ធ ABS ចាក់12ចាក់12មកសមាជិកភាគច្រើនមកបងផ្លែក៏ចង់បានម៉ូតូដែលប្រើប្រព័ន្ធ ABS អាយយ៉ាមិនទៅបងមកសមាជិកដែលសត្វតែ5ចាក់12អូចាំញ៉ែស្រលជីចាំញ៉ែស្រលជីញ៉ែស្រលជាអត់ ABS អាយយ៉ាអើមិញខ្ញុំសើដឹងថាបិញមិនដែរអាយយ៉ាមកខុសឆ្គងកន្លែងណាឯងមិនប្រកាន់ទេមិនប្រកាន់ទេបងអូនេះទូចាអាយយ៉ាអូចូលការវ៉ាសគី7900អូយ៉ាចុះចាញ់បានមានសាំងសុន20ឯងសាំងសុន20បានមួយខែ80មួយខែ80ដុល្លារមួយខែ80ដុល្លារហៀសសមាជិកមានជូនបងហើយយ៉ាងមានជូនបងតាមបងហៀសសមាជិកមួយខែចិនមួយខែ80មួយខែ90មួយខែ100តាមសន្តិភាពបានតាមសន្តិភាពអូគេចុះចាញ់ទៅដែរហៀសចុះចាញ់ទៅមួយទៀតសាំងសុន20យកចាញ់ទៅទៀតហើយហៀសអាយយ៉ាបងសមាជិកចុះបានម៉ូតូមួយណាចុះមួយនឹងបើយកមួយញ៉ឹងបងមិនមែនឡើយម៉ូតូធំលើកតែម៉ូតូធំឯងមិនមែនទេបងបងឃើញស្រាប់ហើយម៉ូតូខ្ញុំក៏បងមិនតាន់ផងអាយយ៉ាលោកដាច់ខ្លាំងណាស់ដាច់ខ្លាំងមែនតាមសមត្ថភាពតាមសមត្ថភាពបងមកខែចិនមកខែប៉ែនមកខែកៅមកខែ100តាមសមត្ថភាពអាយ៉ាចេញអំសាំងមួយអូចេញអំសាំងទៅមួយទៀតហើយអាយ៉ូចេញទៅអំសាំងចេញទៅមួយទៀតបធូអាយ៉ាក៏សួរអំសាំងកន្លែងអំសាំង2500ឡើងបងមកខែ80ដុល្លារឡើងខែ80ដុល្លារឡើងបធូអាយ៉ូមានអាជីពរកប្រមុនណូវ៉ាវរកប្រមុនអ្វីទៅបងសមាជិកអត់មានរកប្រមុនទេអាយ៉ាហើយក៏បានចុះសារិកាដែរមកចោទទេបងហើយទៅវាយបានលក់ដែរហើយទៅវាយទៅបងហើយទៅវាយបានភៀវគ្រប់ច្រើនអាយ៉ូយបងសម្ដែងចិត្តបាទបងពិចារណាអ្វីដែលខ្ញុំផ្ដោតជូនបងគឺទំនុកចិត្តនិងគុណភាពទំនុកចិត្តនិងខ្ញុំផ្ដោតខ្លាំងបំផុតគឺគុណភាពម៉ូតូអាយ៉ាអ្វីដែលខ្ញុំផ្ដោតខ្លាំងមិនមែនរប
ស់ថែមមិនមែនរបស់ថែមបងមើលឡើងខ្ញុំរងឯងបងដឹងឯងដឹងឯងបងខ្ញុំអត់សើចរឿងរបស់ថែមទេអើវាយតែខ្ញុំផ្ដោតរបស់បងគឺការធានានឹងគុណភាពដែលចេញពីហាងរបស់ខ្ញុំគុណភាពម៉ូតូអាយ៉ាបើបងជុំម៉ូតូយកតែចេះមិនកាត់មកបានរបស់ថែមនឹងយកទៅធ្វើអីអាយ៉ាទៅរបស់ថែមគ្រាន់តែគ្រឿងក្រៅគ្រាន់តែរបស់ដែលខ្ញុំឲ្យបងយកតែកបាយបងយកទៅធ្វើខ្លួនឯងបងសំអាងចិត្តចាំមកភ្ញោកខ្ញុំគាំទ្រជាមួយនឹងហាងខ្ញុំអាយ៉ាអើវាយតែខ្ញុំផ្ដោតឲ្យទៀតគុណភាពគុណភាពម៉ូតូទំនុកចិត្តទំនុកចិត្តទំនុកខុសត្រូវទំនុកខុសត្រូវចាញ់ពីម្ចាស់ហាងអាយ៉ាបងសំអាងចិត្តបាទគ្មាន3នេះក៏ហាងបកសបាត់មិនរីចម្រើនដល់ពេលនេះដែរវ៉ាវបងសមាជិកកុំសួរថាម៉េចបានលក់ដាច់មិនដែរបងបងសមាជិកមិនមែនសុកសុកលក់ដាច់ទេមិនដែរទេបងបងសមាជិកឡាយមួយថ្ងៃចុង20ដងអាយអើយឡាយមួយថ្ងៃ20ដងបងគុណភាពម៉ូតូទំនុកចិត្តទំនុកខុសត្រូវមានអ្នកណាគេមិនជឿទុកចិត្តជាមួយនឹងហាងខ្ញុំតែខ្ញុំអត់ទៀមទីឲ្យបងជឿខ្ញុំឡាយទេអត់ទេបងអត់ទៀមទីឲ្យបងជឿខ្ញុំនៅក្នុងឡាយតែខ្ញុំទៀមទីបងម្ដងហាងទៀមទីបងម្ដងហាងហើយកុំឆ្ងល់ថាម៉េចបានគេមើលខ្ញុំច្រើនវ៉ាវអត់ដឹងដែរអាយចាស់អាយក៏សួរថាមានសិន1000ទេបងសិន1000ដុល្លារជាងមានក្នុងស្តុកអាយអើយអាយចាស់វ៉ាវបាទបើតាចង់ទិញចលុយសិនមកចង់ទិញចលុយសិនតម្លៃពិសេសហៀសមាជិកតេតាំងឡាក់តេតាំងរយៈលេខទូរស័ព្ទទាំង5000អាយអើយចង់តតខ្លាំងមកតណាមួយតេតាំងរយៈលេខទូរស័ព្ទទាំង5000បាទកុំទិញឲ្យក្នុងកាលមិនតឡាលេខហៀសមាជិកលេខទូរស័ព្ទមិនតនផងអាយចាស់ជួយឆ្នាំមកអាយចាស់កាវ៉ាសគី2250 2250បងសមាជិកដាសាតមកយៈនេះតតឆាអត់តនហៀវវ៉ាវហៀបុកឆាចូលផេកច្រើនណាស់បោកចូលច្រើនចឹងអ្នកតបតបតែម្នាក់ឆាតបតែម្នាក់ឯងចូលមកជួយតេតាមរយៈលេខសត្វតាប្រាប់ប្រព័ន្ធវិញបាទតេមកបងតេតាមរយៈលេខទូរស័ព្ទទាំង5ប្រព័ន្ធវិញស្រួលជាងអាយ៉ាបងសបាយចិត្តដឹងតំណងភ្លាមភ្លាមឆាប់បានម៉ូតូជិះទៅជិះចាប់បានម៉ូតូយកការវ៉ាសគីកំឡុង250សេ250ម៉ូតូនេះអន្តរជាតិជួនហៀរយៈពេល1ឆ្នាំអាយ៉ាខាងជួនហៀ6មុខខាង6មុខបានបបោជួនហៀមួយទៀតការវ៉ាសគីកំឡុង250សេ250 3000ដុល្លារស្ដើងអាយ៉ាមកហែ90ដុល្លារជាង90ដុល្លារម៉ាស៊ីននៅសំណុំនៅសិន original ជិះបងបងស្រឡាញ់ចុះសលេងកំហំយកវ៉ាវមកកាយសលេងអមរៀងលុយអាយ៉ាវ៉ាវបងណាបើមិនល្អមកដូចកបដាក់ខ្ញុំមិនចាញ់មិនមែននេះទេអាយ៉ាប្រហែលអូយអាយ៉ាតខ្លាំងណាស់តែគូសមកខែមកបងមកខែចិត្តមកខែប៉ែតមកខែកៅមកខែ130សមត្ថភាពសមត្ថភាពបងហើយបងមកថាតកាថ្លៃឯងមិនបាច់ខ្លាចតែប្រាក់មាន1.5 1.6 1.7អាយ៉ាស្មើនឹង1000ដុល្លារកាតែ15ដុល្លារទៅ16ដុល្លារ100ដុល្លារកា1ដុល្លារចុច60សេនវ៉ាវបងបដាច់ថ្ងៃណាជុកកិតកាថ្ងៃហ្នឹងជុកកិតកាថ្ងៃហ្នឹងមានមួយឆ្នាំ4ឆ្នាំឯងបងជឿរបងបងជឿរបងចាំមកប្រហែលឆ្នាំក៏បានដាក់ជាការសមាជិកជាការសមាជិកអូទេហោអានេះអូនអូទេហោណាហេណាអូនអូទេហោឯងហេជាប់3ឆ្នាំក៏បានហេជាប់4ឆ្នាំក៏បានដែរហេជាប់3ឆ្នាំ36ខែហេជាប់4ឆ្នាំ48ខែ48ខែហេបងបាន6ខែសល់42ខែហេបងផ្ដាច់គេកាត់ការចោលគេកាត់ការចោលការសល់មិនកាត់ចោលទៅអស់វ៉ាវឯងមិនដែរបងសុំបាច់តែ100លឿនខ្មែរពោះជា1000គេមិនយកពីបងដែរ100លឿនខ្មែរក៏គេមិនយកទេបងបងសមាជិកធូរជាងបងតែចង់ការគេមកទិញម៉ូតូចង់ការគេទិញម៉ូតូ1000ការ200 120រៀលវ៉ាវបងសមាជិកណាបងរួមម៉ូតូ1000ការ60000 100ការ6000 100ការ6000បងជាមួយនឹងគ្រឹះស្ថានមីក្រូហេរ៉ាយវត្ថុហេរ៉ាយវត្ថុមិនមិនជាប្រភេទធនាគារធំដែរតម្លៃឲ្យបងដាក់ផ្លុកដៃផងតែមិនមែនទេបងមានពីអ្នកប្រតិពលមកខុសឈ្មោះមិនដល់កលឯកសារសិមងតុកមិនច្បាច់មានអ្នកគនីកាន់ឯកសារ3មុខតាក់ញាតបានសពពុសាលិខិតបញ្ជាក់ប្រាក់ខែគប់២អូតូថតចំឡងហើយយកទៅវិញឲ្យបងយកទៅផ្ទះវិញឲ្យបងយកទៅផ្ទះវិញអាយយអាយចាវ៉ាវសេប150 150សេប150សេអាយយ30ចូលដល់បបៃម៉ូតូនេះហេជិះតើស្រីចុងក្រោយគេហើយស្រីចុងក្រោយគេស្រីចុងក្រោយគេហេសមាជិកវ៉ាវម៉ូតូនេះយើងអត់សត្វនៅបបៃឆ្នាំ2020មកតនេះចេញសេរីចុងក្រោយបាទសេរីចុងក្រោយអត់តំសត្វនៅបបៃហៀវ៉ាវអែមតែបងអាយយ៉ាសេប៣កន្លាំង150 150សត្វនៅបបៃហេសមាជិកអាយអើយបងមកខែ90ដុល្លារមកខែ90ដុល្លារមកខែ90ដុល្លារផ្លេចៗសម៉ូតូមួយជីបាទសម៉ូតូមួយជីធ្វើការពីឆ្នាំសម៉ូតូមួយ3000ជើងរហ្នឹងទៀតអាយយ៉ារហ្នឹងទៀតបងបងសម្អាងចាស់បានចូលលើតលេងល្បែងហ្នឹងអត់ទេបងផ្លេចៗសម៉ូតូមួយជីលក់វិញបានលុយដុំបានលុយដុំធ្វើការបានពីឆ្នាំសម៉ូតូមួយវ៉ាវតម្លៃ2-3000 2-3000អូយមានកម្លាំងចិត្តណាស់អាយចាំមានកម្លាំងអេមានកម្លាំងចិត្តណាស់គាត់ថាអូខ្ញុំអាចសល់របស់ខ្លួនឯងណាសល់របស់ខ្លួនឯងសល់របស់ខ្លួនឯងដល់ប្រាក់កម្លាំងញើសឈាមខ្លួនឯងយកទៅទិញឯងវ៉ាវសុំបាច់តែមានមកជេក៏ខ្ញុំញើសឈាមយើងណាអាយតែព្រឹងអើតែយកអើតែយកកម្លាំងយើងយកទៅទិញអាយតែប្រាក់កម្លាំងញើសឈាមយកទៅធ្វើឲ្យយកលុយមកទិញវាវ៉ាវបងសប្បាយចិត្តដឹងនៅលើជាក់ស្ដែងឯងព្រោះការឲ្យមិនហត់ព្រោះការមិនហត់អើបងសប្បាយចិត្តទៅបាញ់ញើសជោគអាយបងសប្បាយចិត្តណាវ៉ាវសេ350សេ150សេសុំដល់8សេចុងក្រោយបងមកខែ90មកខែ90អូខេសុំអានខមមិនកត់មួយសួរ7 5 ដុល្លារណាបង7 5 3000ដុល្លារស្ដើអាយ៉ា CB 1000
សេះសេះ3000ឡាស្ដើង3000ទេមកបងចេះ3000 2000ឡាជាង2000ឡាជាងអឺមានគ្រប់មកគ្រប់មកគ្រប់សេរីគ្រប់មកដែរជួយបងអីយ៉ាប់អូមានគ្រប់តើបងបាទចំណោបង150ឡាងទៅបងបានបានទេបងនៅតែជន់នៅបន្ទប់ជន់នៅកន្លែងធ្វើការបងបានទាំងអស់បានទាំងអស់បងសំណាញ់នៅតែជន់នៅកន្លែងធ្វើការបងបានទាំងអស់អីយ៉ាសុំសុន23មកខែ80ខែ80មិនសុន23មកខែ70ខែ70មិនសុន19មកខែ70ខែ70ទៅពេលសុន20មក21មកខែ80វ៉ាវអែមែនតើបងមកខែចិនមកខែប៉ាន់មកខែកែមកខែ130សន្តិភាពតែមកឯងបងច្រើនច្រើនទេបងផ្ដាច់ថ្ងៃណាជប់កិច្ចការថ្ងៃហ្នឹងជប់កិច្ចការថ្ងៃហ្នឹងអាយយោយអាយយ៉ាស៊ីវីអូកម្លាំង250អើឡើយខ្ញុំឲ្យជុំមើលជុំមើលនឹងប្រភេទម៉ូតូបច្ចេកទេសទំនើបបច្ចេកទេសទំនើបកំណាល់ល្បានរហូតដល់3ល្មឿន3ល្មឿនបងឥឡូវឲ្យបងមើលកន្លែងកាត់សោអូនមួយយ៉ាឲ្យមើលកន្លែងកាត់សោអេកលៀបខ្លាំងហៀសោ20សេរីប្រើហៀសមាជិកអាយយោយកំសេរីហៀកំសេរីញាក់មកធឺមកហៀញាក់មកធឺមកបងសមាជិកកំណាល់ល្បានល្បឿនបានរហូតដល់3ល្បឿនល្បឿនទីមកគឺជាល្បឿនខ្សែគឺ comfort ហៀសមាជិកណា comfort គឺជាល្បឿនខ្សែហៀជិះតាមស្រុកតាមភូមិអីមិនខ្មែរហត់លេងអីហៀជិះទៅកម្លាំងប៉ុណ្ណឹងបានហើយក៏បានប៉ះប៉ុតតែខ្មែរហៀចា sport ចាសម្ភារសមាជិកកំឡុងនេះហៀអាចបោះសង្សារឬក៏ប្រព័ន្ធដាក់លេខបានហៀសមាជិកបន្តែកប្រយ័ត្នរត់ភ្លឹងមកគ្នាហៀចាចា sport ផ្លឹកគឺជាល្បឿនខ្លាំងបំផុតឆ្កាតលេខបោះយកបាទឆ្កាតលេខបោះយកអត់តែកំហុសអីហៀសមាជិកអាយយ៉ាអត់ល្អទេបងអត់ល្អទេអត់ល្អជិះ sport ជូនបងមើលបាទជិះកំឡុង sport ជូនបងមើលតែជិះកំឡុង sport ល្បឿនល្មមហៀណាបាទយ៉ាងល្បឿនល្មមតែចាប្រាប់មិនសេះសាំងទេម៉ូតូនេះបច្ចេកទេសទំនើបអាយយ៉ាប្រាប់ ABS ទៀតប្រាប់ប្រព័ន្ធ ABS ចាប់មួយ12ហៀសមាជិកកលេបខ្លាំងណាសូន20ហៀសូន20បងអសាថ្លៃទេអត់ទៅទេមកមកអេធូមកដោយអេធូ5000ដុល្លារជាង5000ដុល្លារជាងទេបង5000ដុល្លារជាងហៀយ៉ាដល់តែប្រទេសអាយកំស្រីហៀមកខែ100ដុល្លារជាងហៀសមាជិកចាសំសុន20បងសំសុន20បានមកខែ80តែនៅពេលឆ្នាំថាបបមកកុលកបឡាចាំតាជិះអើយ៉ាអង្គុយកងអ្នកខ្លាចាំតាជិះអង្គុយកងអ្នកខ្លាចាំតាជិះហៀសមាជិកស្រាប់មើលណាចុកមួយហ្នឹងបាញ់ចិត្តមួយណាចុកមួយហ្នឹងមកតោះនេះរំលោះកបាញ់ទិញចូលសិនកបាញ់ចុកមកតោះចាំងវាយដល់មកតោះថ្មីកបាញ់ណាតែអត់បងសំណាញ់អត់ប្រកាន់កាញ់ហៀបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីអត់ប្រកាន់ទេបងសេវាអត់កំឡុង250 20ការបោះស្គីនឹងចែកកន្លង3000ទៅចែកទៅរកកេះស្គរនឹងកន្លង3000ឡាជាង3000ឡាជាងចឹងតបង5000ជាងឡាស3000ជាងឯងយ៉ាស3000ជាងបងណាចាំមិនឆាប់ចុះឲ្យតែតាមរយៈលេខទូរស័ព្ទអាយយោជំនួយដល់ផលបកស៊ីបោះកន្លង250 25000ឡាជិតបងខែ100ឡាជាង500ដុល្លារជាងក្នុងមួយខែប្រព័ន្ធ ABH សម្រាប់ចិត្តឆាប់ប្រាប់មិនសិសសាំងតិចអពូអឺឌីងវ៉ាវឯងតែបងស្នាញ់អឡបងចាំមកម៉ូតូចិត្តតឡាជិះកម្មន្តាជិះចំនួនតឡាជិះកម្មន្តាជិះចំនួនអ្នកចាំមកនឹងវិនណា20ហៀសមិនចិត្ត5វិនណា20វិនណា20ម៉ូតូថ្មីកែអូរីជីណលចេញពីក្រុមហ៊ុនមេតាផតនីជួនបងត្រឹមត្រូវយ៉ាមានសិភៅរីជួនបងត្រឹមត្រូវម៉ូតូនេះរំលោះមកខែ90តឡាជាង6ខែត្រឹមតាឡាចេញស៊ីបីទៅទៀតហើយអូយអូយ៉ាស៊ីបីចេញទៅមួយទៀតស៊ីបីចេញទៅទៀតទៅសង20ក៏ចេញទៅដែរចេញទៅទៀតទៅបងសមាជិកអឡបផ្នែកញារបស់ជិតគាត់កំពុងតារៀបចំដំណាំម៉ូតូជួនគាត់អាយយ៉ាកំពុងតារៀបចំបងសមាជិកហាក់ក៏សិតតែមានចំណេះជំនាញទៅលើម៉ូតូទាំងអស់អាយយ៉យបងសមាជិកមកកន្លែងនេះហាក់ក៏សបិតក៏សិតតែមានចំណេះជំនាញទៅលើម៉ូតូទាំងអស់វ៉ាវសិតតែរៀនមកត្រឹមត្រូវច្បាស់លាស់ទៅលើម៉ូតូអាយយ៉ាបងសមាជិកបងអាចជឿទុកចិត្តជាមួយនឹងជាងជាងហាក់ប្រាក់សបិតបានជឿទុកចិត្តបានហើយបងសមាជិកជឿទុកចិត្តបានវ៉ាវជាងរឿងស្រីស្រីជារឿងអនអនកបាណាជាទឹកចិត្តលើគាត់បានបាទទុកចិត្តត្រង់ហើយបងសង្ឃ20មកខែ80ដុល្លារហៀសមាជិកណាមួយខែ80មកខែ80ដុល្លារជាមួយនឹងវិញណាសង្ឃ20មកខែ90មួយខែ90អីយ៉ាសង្ឃ20ថ្មីកែ original original អីយ៉ាបងណាចង់បានឆាចូលពេកតែតាមរយៈលេខទូរស័ព្ទហិសមាជិកឆាចូលពេកតែតាមរយៈលេខទូរស័ព្ទទាំង5ប្រព័ន្ធតែឥឡូវលើកដល់តែសាយលើសាយចាំអូនបញ្ចុះតម្លៃជូនមកតែឥឡូវបុគ្គលិកអូនបញ្ចុះតម្លៃជាពិសេសជូនបញ្ចុះតម្លៃជាពិសេសវ៉ាឯកសារណាមកប្រភេទ3គ្នានៅវ៉ាវប្រភេទសាគ្នាមកបុគ្គលិកអើយអាយយោសួរកន្លែងណាឆ្កកន្លែងណាសួរកន្លែងណាចង់ដល់ពេកតម្លៃម៉ូតូណាមកឆាចូលពេកឆាចូលពេកអាយចូលជាមួយនឹងវិញណា20ម៉ូតូថ្មីកែ original ហីអូយម៉ូតូនេះម៉ូតូមានពន្ធត្រឹមត្រូវទេណាមានការធានាចេញពីក្រុមហ៊ុនស្កប់ពី20បងស្កប់ពី20បានមួយខែត្រឹមតែ80ដុល្លារហៀមួយខែ80ដុល្លារមួយខែ80ដុល្លារធានាជន់ហៀពីឆ្នាំស្កប់ពី20ឥឡូវលែងមានថ្មីហៀអាយ៉ាលែងមានថ្មីហីបងពួកគេចេញ20មួយ20គេលែងមានថ្មីហីសមាជិកណាអើឡើយបងចង់មកម៉ូតូទៀតចង់មកម៉ូតូទៀតតម្លៃជាកម្មន្តតម្លៃជាសនួរតាមបងបានទេបងកំពុងសាំធ្វើការនៅពេញបងបានកំពុងសាំធ្វើការកំពុងសាំយកកើតបាទយកកើតទៅបងណាអូខេបងចាំមើលម៉ូតូឲ្យទៀត 700 HR ឬក៏
អឺ CRL ឬក៏ MT ឬក៏ដូកាយ៉ាងអីអីបងសម្រាប់ចិត្តក៏មិនមកបាទបងជួយតែជែកក៏មិនមកបងសម្រាប់ចិត្តតែម៉ូតូលក់អត់អ្នកលក់ដឹងជិះស្អីឯងអាយ៉ាឥឡូវបងមកគាត់ចង់ឃើញម៉ូតូណាមួយបងជួយតែជែកក៏មិនតែលាចិត្តក៏មិនតែលាជិះស្នូអនជិះជួនបងមើលបាទអូជិះជួនបងមើលក្នុងកាឡាយទាំងអស់កាមាសគីកំឡុង250សេសេពណ៌សមួយនេះក៏តាន់ដែរបាទអូបាទតាន់ដែរបងបងសម្រាប់ចិត្តធ្វើការរងចាក់ធ្វើការសំងអ្នកអនាម័យសិនតែសុខគ្រប់បង្រៀនបលិទ្ធានទៅអំបងម៉ាច់ទាំងអស់បងបានដូចគ្នាបងចង់យកម៉ូតូឆោះវាយដល់ម៉ូតូថ្មីក៏បានដែរបាទបានដូចគ្នារំលោភក៏បានទិញចូលសិតក៏បានចុះម៉ូតូឆោះវាយដល់ម៉ូតូថ្មីក៏បានបាទបានទាំងអស់បងអាយុចាប់ពី18ឆ្នាំឡើងទៅបងបានបងបានទេបងអាយុចាប់ពី18ឆ្នាំឡើងទៅមិនច្បាស់សុំលុយម៉ាក់ប៉ាទិញម៉ូតូឯងមិនបាច់ទេបងខ្ញុំមិនចាប់ប្រុសស្រីជីបាននៅគ្នាសម័យនេះហ៎បាទជីបានដូចគ្នាឆ្នាំ2020ឯងគឺជាសម័យគេបងរមួសម័យគេបងតែរមួសដែររសាការសម្ងាត់ជន់បងវ៉ាវសុំមិនតែអ្នកសិតខាងបងក៏មិនដឹងដែរថាបងបងម៉ូតូជាមួយនឹងហាងយើងចិត្តខាងបងក៏មិនដឹងដែរឥឡូវសុំឲ្យខមមិនគាត់មួយមកហើយយ៉ាក៏ជួយពីដេតឡាញបានដែរបងពី4024ខែជាងអត់ត្រង់ទៅទេសុំសុំឲ្យតែដាច់តែស្ដាងស្ដាងលះហៀសម្ងាត់ចាជី3024បងជី4023ពណ៌2000ឡាស្ដាងបាទ2000ឡាស្ដាងមានទូបងតែ2000ឡាស្ដាងហៀតែបជាតម្លៃមកចង់ឲ្យបងបចោះតម្លៃណាមួយឆាចុះផៃតែតាមយកសិនអូខេបងចាំមើលអាកៅវ៉ាសគីសិត2050 2050 3000ឡាជិះហៀសម្ងាត់អាយ៉ាអាយ៉ា05 XR05 មានទេបង XR05 មានមកពីណាហៀមានទេបងសម្ងាត់មកតននឹងអស់ឆ្នាំ07ហើយបាទអស់ឆ្នាំ07ឆ្នាំ2050បងសម្ងាត់ចំនួនកៅវ៉ាសគីសិត2050កាវ៉ាសគីកំឡុង250សេសេហៀសម្រាប់ចិត្តតម្លៃត្រឹមតែ3000ដុល្លារស្ដើងអង្គណាពីសេចក្ដីហើយប្រេងបងហង្គណាពីសេចក្ដីហើយប្រេងតម្លៃវាឆានចូលភេកតែតាំងយកសិនខ្ទង់4000ដុល្លារជាងបាទ4000ដុល្លារជាងបងយាយតើស្មាត់គេប្រសាអស់ឆានចូលភេកតែតាំងយកសិនអ្នកបច្ចេកតម្លៃជូនបងហើយបាទបងចាំតថ្លៃម៉ូតូជួបមួយគាត់ឯងក៏បច្ចេកតម្លៃជូនបងជាពិសេសបាទបច្ចេកតម្លៃជូនបងជាបងសម្រាប់ចិត្តតែតាំងយកលេខទូរស័ព្ទទាំង5000តែកុំអត់ខំម្លេះកុំអត់ខំម្លេះបាទចង់មកម៉ូតូល្អម៉ូតូមានគុណភាពស្ដង់ដារចេញពីហាក់ចំបងសម្រាប់ចិត្តទទួលឯកសារមកពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យទទួលពីម៉ោង7ព្រឹកដល់ម៉ោង8យប់20/21មកខែ80ដុល្លារតែរយៈពេលឆ្នាំថា6មុខមួយសាំងព្រៃបសុទ្ធស្រឡេកអីលើខ្ញុំមកកម្លាំងពលចិត្តទៅជិះបងសម្រាប់ចិត្តទៅអស់គ្នាចាអាយ៉ាបងកាន់តែក្តារពីរបីស្លឹកមកបានម៉ូតូយកទៅជិះម៉ូតូយកទៅជិះកាន់តែក្តារគុកពីរម៉ូតូមកបានម៉ូតូយកទៅជិះអាយយោអាយយោចាប់ពី18ឆ្នាំឡើងទៅបងបានបានទេបងអត់ទាន់មានលុយគ្រប់បងលួបាទថាវិញមានលុយហៅមានលុយហៅតែងចោះបាទតែងចោះបងបងសម្រាប់ចិត្តមានម៉ូតូចាស់ໄວដល់ម៉ូតូថ្មីបានវ៉ាវ L15 ដុល្លារម៉ាក L15 3000អាចឹងតិចតិចជួយបងមើលអាយយោអាឡាបងតតបងខំមិនមកអូនជីឲ្យដល់សាតានៅលូនដល់ជីសយឯងតែក៏ចាំមើល L15 បងអូខេអូនជីជួយបងមើលជីជួយបងមើលតាមដបងឥឡូវអ្នកលុយជីជួយបងមើលដល់សាតាម៉ូតូលុយអត់ទៅលេ5ល្បងអាយយ៉ាទៅលេ5ល្បងតាមដបង CP ឲ្យនឹងចេញតអស់ហើយវ៉ាវអំស្រាតទៅA R 5ចុះស្តុកពីគ្រឿងហៀអាយ៉ាអូនសន្យាថាចូលចូលហើយចូលចូលហើយបងយាយទៅណាលោកអូនស្មោះស្នេហ៍អាយ៉ាស្មោះស្នោតាមបងស្មោះស្នេហ៍សល់អប្រកាន់ភាសច្ចៈអាយ៉ានិយាយប្រកាន់ភាសច្ចៈបងស្នេហ៍ហាស្រឡាញ់មួយនឹងមួយអាយ៉ាស្មោះត្រង់មែនតើអាយយបងជាមួយនឹងផងម៉ូតូចាស់មហា A R 5ចាស់មហា A R 5សន្និប8ហៀសំណាញ់ចាស់អាយ៉ាស្រីចាស់បងស្រីចង់ប្រាជីទៅមានតបឯងឯងអាយ៉ាមានតបងទេបងបងសម្ដែងចិត្តបងសម្ដែងចិត្តចាអាយ៉ាបងសម្ដែងចិត្តបងសម្ដែងចិត្តបងសម្ដែងចិត្តចេអាយ៉ាបងសម្ដែងចិត្តចាយក R15 លុបម៉ាក់ទៅវត្តអាយ៉ាយកទៅម៉ាក់ទៅវត្តបងយក R15 លុបម៉ាក់ទៅវត្តហៀអាយ៉ាបងសម្ដែងចិត្តតាវ៉ាវឆ្នាំនេះឲ្យបងយកម៉ូតូ R15 លុបម៉ាក់ទៅវត្តឲ្យបង R15 មកខែ90ដុល្លារហៀសម្ដែងចិត្តអាយ៉ាតានេះពេលឆ្នាំខាន7មកខែ7មកបងសម្ដែងចិត្តអើយបងសម្ដែងចិត្តរហូតអាយ៉ាទៅជាប់មាត់ពេកហើយបងបងយកម៉ូតូយកតាជីបានអូសាខ្លាំងណាស់អូយខុសស្រីតាសាខ្លាំងណាស់60ដុល្លារអាយ៉ាបាទទូកបោច្រើនពេកណាបងអាយយអ្នកលោកលោកមោះលោកអាយហោះលោកស្របដៃហោះវងចោលគ្នាអាយ៉ាមុខកបោច្រើនមែនតើបងច្រើនណាស់ប៉ុណ្ណឹងឯងមិនមានទេខ្ចីលុយហ្វ្រាំឆាយសិនមើលវ៉ាវខ្ចីម្នាក់ហ្នឹងបងអូខេឆ្នាំកន្លែងណាកន្លែងជិះក៏មិនកន្លែងជិះសំណួរមកបាទក៏សួរតែ900បងសិត900ណា8000ដុល្លារជាងមានជូនបងជឿបងតាមបងសិត900ណាកន្លែងវា8000ដុល្លារជាងមានជូនបងស្លាញ់ចំបានឆាចូលភេកតែតាមយ៉ាលុតសាអាយ៉ាអេសិតកន្លែងមកទៅបងអេសិត5000ដុល្លារជាង50ម៉ាញ់ចាអាយ៉ាជាមួយនឹងប្រភេទម៉ូតូR18 សេរីក្រែម៉ូតូកណ្ដាពុនតលាក់អង្គតរអត់ពុនប្រហែលនៅសក្ខ្មាក់មួយខែ90ដុល្លារខែ90ដុល្លារបងសម្បាចិត្តអាចជួយខ្ញុំរ៉េបបានអាយយ៉ូម៉ូតូនេះមួយខែ90ដុល្លារហៀ90ដុល្លារបងយកម៉ូតូនេះយកតាជិះជិះបានមួយខែចាប់បងលុយវ៉ាវអាចយកចាប់ពេញដល់8ឡើងទៅបងបានបងបានទេបង550ឡើងទៅបងបានអាយយ៉ាចាំទិញអាលក់ចាំទិញអាលក់យកចាប់បងអាយយ៉ាកាន់តែកសាមកយកកាន់តែកសាមកហៀសម្បាច
cho CB cho Accenter bông. Accenter miền này. Accenter miền này mà tôi không hôn ở đâu anh. Anh giao bia hai thằng này. Anh giao bia hai thằng này chỉ chút bông mới tiệt. Chị chút bông mới tiệt. Bông sẽ bán chân là lại bông chân đăng bia tới lại mà tôi nè mua tới lại chỉ cầm bán chân mua. Bán lại chỉ cầm bán chân mua. Chúng mua nó không nói anh giao cả lắng bia hai sắp xe. Bia hai sắp xe. Xôn phép hiếp sẽ bán chân. Ồ, phỏ bó hiếp. Wow. Lang khan long phnom lang prem em bot tang bo ai nung pa ma em tai mo ai ke 250 son phe ma to ka dam kon ta lek kon ke no ot khmai ma to ni bong cho ma to ni cho ta chek chi ban ma kha chap bong loy kan ai ka sa bai mok bong thua ka ta nyet ban sapol ko sa de khap che bek hai kan ai ka sa pai mok bong ro si ta nyet ban mo sapol ko sa muay phang na ai ke 3000 la kra 14000 la sda mien chu bong ok bong na chap ban chan chop hai tai tam ya lek ka sa phe sam lang chap ai ya em 1000 tai mai em 1000 tai mai là chương miên chút bông ai dạ ăn sạp bông ăn sạp tâm tại phân phạm rồi làm miên chút bông giá trị ở xì ổ ai tích dạ dạ chị xì ổ ai tích ăn có cơ miên ăn mà xe chơi bông ăn mà xanh miên hết sạp bán chất miên mà kiếm trông qua lỏ chương lộ chút bông bởi xe ai dạ miên phí cướng bông còn lương với tiết ơi còn lượt lụi ai dạ còn lương tốc bông còn lương kề bà còn lương kề tèm bông bà sạp bán chất chút xì ổ ai ai dạ xì ổ ai bông xì ổ ai hết cha ai ôi xôn má nè nắng bà nắng xôn má nè bông tôi làm chơi cha cho phải tay tăng nhỏ sáp vào và ôi ôi rum lấy đập bò sọ bò ai giờ bò ai xe ra xa ra ôi chào ba lôi à lôi à mong sao mà chơi xong mấy cái này chích có xa đây trong mắt rơi riêng khó sợ anh em mất rồi là riêng lôi mong sao mà chơi thăm anh sáng vào bấy mắt bò kẻ chúc ai giờ sọ có xa tiếp ôi sọ có xa nè em cho mọi năng mất tổng phố em công sử ai giờ công sử bóng ơ đặt ai phẩm bán này nè ai giờ xong mắt ta sẽ bài chân ta xong cho mọi năng mất này ai giờ chê cho mọi năng mất phê mà ta xì ở xong mặt chắc ai giờ ọt chọc em phẩm bóng ai giờ mặt hai mà rồi đây là chiêng ai giờ mà rồi đây là chiêng nằm lại prem phố này là chiêng lùa chôn mong chiêng ta lại bị xe wow ai dồi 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 rôn nó mất hồn em mặt em mặt thì ơi cắt tay khói mơ ta lại đưa phạm phôn là chiếc hiếp sẽ bằng chất phạm phôn là chiếc rầm luôn mặc hai mà rồi là chiếc dưa mà tao nên chưa ta chi cho ta dưa ta chi cho chi ba mặc hai cho bóng lôi ba chăng bóng lôi kì rầm luôn các bánh tinh chưa lôi sân các bánh dưa mà tao chăng vậy đâu mà tao thamai các bạn này ba ba mặc lây bóng chẳng bóng là xì ai hiếp sẽ bằng chất xa mơ ai sao tinh ai sao là miền hiếp à đồ cơ tinh ta lại đưa phạm phôn là chiếc miền chút bóng มีน้ำนาจับปิดปีหมาล้ำมาป้อนแถมหมอลังเฮียมาป้อนแถมหมอลังอุดกับแรงบางปูปีบางบางปูปีมาป้อนแถมหมอลังมาปีบนหลายเชียงเมียนชุดบองโอเคสมาร์ติจังติเฮจังติจังมาตัวเองแช่จบให้ได้จังอย่าเลยสักจังตาไทยมาตัวความเสียชีวิตเสียเอาเองนี่ว้าวว้าวว้าวตลังปีอะฮะสมาร์ติแอมสลับเฮียแอมสลับเฮียสลับชุดบองมาแค่มาลอยหลายเชียงชุดมาเสียเอมาแค่มาลอยหลายเชียงตะเนียนชุดเฮระจับเต็มหมดชุดบองหมดเทียดจังมาหน้าจังมันแช่จบให้ได้อย่าเล่นจุดซับชุมนุษย์สวัสดิ์กับบอร์มูชุมนุษย์ห่างเยือบันร่วมลูกกับบ้านเต็งชุมนุษย์สักกับบ้านชุมมาโตเช้าไว้ดอกกับมาโตทำไมกับบ้านไอ้อันประกันการเยือบบ้างอันประกันมกระบอกบ้างมันประกันจะบองทัวร์กับไอ้อันประกันจะบองเราซีเองโอ้ซาคลังเฮียมโอ้ยาโชว์หนุ่มนิสานมาตามตาซาคลังอ่ะโอ้โหปีแซ่บมาดักเรียช่าจังบ้ามาโตไอ้เจ้าแต่ละชิ้นกับมันแต่ละชิ้นสมนุนมาเฮียสมันชัดมองแง่เนี่ยเนี่ยชีมาต่อโจลเอียดมองเฮียไอ้โย่โจลเอียดมาเฮียโจลเอียดมองไอ้เนี่ยโอเคส้มตุ๋นซับติ๊กมาว้าวไอ้เหมือนแตงโมอะไรจังมาต่อเจ๊ตะแหลกชีกับมันตะแหลกชีสมัวซับตะแหลกชีกับมันตะแหลกซับตะเมียนเล็กตะเมียนเล็กตะเมียนสต๊อปปี้ตะเมียนไอ้เบเกอรี่ตะเมียนไอ้บ้าบอลเมียนชูบองมาแค่ชั้นมาแค่ป้ายมาแค่ก้าวมาแค่รอตามสมัติเพียบมาตามสมัติเพียบบอลอัดประกันการเงี้ยบ้างอัดประกันมากระบอกบ้างมันประกันถ้าบ้องทัวร์กาไอ้อัดประกันถ้าบ้องรอซีไอ้ยังสำคัญมาเมียนการเงี้ยชิบอลล็อกมากระบอกชิบอลล็อกเยอะมาโตเยอะแต่ชีช่องเจ๊บ้านมาแค่จะบ้องเลยเกมบ้องเลยเกมบ้องมาแค่ชั้นมาแค่ป้ายมาแค่ก้าวมาแค่รอตามสมัติเพียบระบอกบ้องโอเคไอ้สันทานเมียนเมียนแต่เอาไม่แข็งเฮียเอาไม่แข็งในชั้นนั่งปวดตะโขนนั่งเสื้อมาไฟมาโตทำไมแกเอาเลยจีนอยบ้านสลายชั้นบ้านสลายจังมันชาโชพายใต้ตามอย่าเลยจะซ้ำสลายจังมันชาโชพายใต้ตามอย่าเลยซ้ำเฮียสลายชั้นไอ้สันทานเมียนเมียนแต่เอาไม่แข็งโอเคอย่าชี้ชี้เอาไม่แข็งกับตันมาติงชี้ชี้เอาไม่แข็งที่มาบกเราไอ้โย่ไอ้โย่โย่กับแรงโอเคบองนายจังมือมาต่อเจ๊แต่ละชิ้นกับมันแต่ละชิ้นสมนัวมาแต่ละชิ้นกับมันแต่ละชิ้นสมนัวมาคายชั้นมาคายปั้นมาคายก้ามมาคายรอยตามสมตะเพีย
ៀបបាទតាមសមត្ថភាពបងប្អូនបងការរងចាក់ធ្វើការសំណងអ្នកអនាម័យសុនតែសុខគ្រូបង្រៀនបលិចាហ៊ានទៅអំបោកមកទាំងអស់បងបានទាំងអស់បងសំណាញ់អូខេយ៉ាជឿជិះហែអត់ដល់ញ៉ាំអាយយ៉ូយបាទអាយយ៉ាចាសបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហាមីឃីងសារី020តម្លៃវាត្រឹមតែ $2,000 ដុល្លារស្ដាងតែប៉ុណ្ណោះបងអាចយកម៉ូតូយកទៅជិះបានរំលោះជុំបងត្រឹមតែ1 ខែ 90 ដុល្លារទេបង1 ខែ 90 ដុល្លារបងអាចយកម៉ូតូយកទៅជិះបានទេបងបងយកម៉ូតូយកទៅជិះបាន1ខែចាំបងលុយឲ្យគេអាសង020រំលោះជុំបងត្រឹមតែ1 ខែ 90 ដុល្លារទេបងចាំបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហាមីឃីងសារី020ពណ៌តក្រូចបានលុយជុំបងត្រឹមតែ2000ដុល្លារស្ដាងតែប៉ុណ្ណោះ2000ដុល្លារស្ដាងបងអាចយកម៉ូតូយកទៅជិះបានបងធ្វើការបងកាន់ឯកសារ3មុខអត្តសញ្ញាណ1សៀវភៅគ្រួសារ1ចុងស្លឹកបាតប្រខែ1បងរស់ស៊ីបងកាន់ឯកសារ2មុខអត្តសញ្ញាណ1សៀវភៅគ្រួសារ1បងយកម៉ូតូយកទៅជិះបានម៉ូតូគ្រប់ម៉ូតូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ម្ដងបងប្អូនមានជុំបងទាំងអស់តែម្ដងបាទមានតែអត្តសញ្ញាណបងជួយឆាចូលភេកបងបងខ្វះឯកសារណាមួយបងជួយឆាចូលភេកបងស្ដាប់បងមិនតបពីតម្លៃម៉ូតូណាមួយបងជួយឆាចូលភេកតែម្ដងអាសង09ប្រាក់ខែ108អាចដាក់ទៀតបងរមូបានយោមទៅប្រាក់ខែបងចាប់ពី150ដុល្លារឡើងទៅអាចយកចាប់ពី18ឆ្នាំឡើងទៅអាចដាក់ទៀតបងរមូបានតែម្ដងចឹងបងមិនក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូជួយទៅប្រាប់ប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជិះបងអាចបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc ម៉ូតូកណ្ដាប់ប៉ុនម៉ូតូតម្លៃមកពីកង់តណោតម្លៃវាត្រឹមតែ8000ដុល្លារជាងតែប៉ុណ្ណោះបងយកម៉ូតូយកទៅជិះបានបងបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយឯគេបាទជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc ម៉ូតូកណ្ដាប់ប៉ុន Series 18លុយជួបងត្រឹមតែ8000ដុល្លារជាងតែប៉ុណ្ណោះបង8000ដុល្លារជាងបងអាចយកម៉ូតូយកទៅជិះបានបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយឯគេបងអាយយ៉ាស្រស់ស្អាតមែនទែនជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc បាទ Series 18ចឹងបងប្អូនក៏ចង់បានបងរួមរងកាន់ឯកសារមកបងលុយជួបងត្រឹមតែ8000ដុល្លារជាងឯងបងរំលោះជួបងត្រឹមតែមួយខែ100ដុល្លារជាងតែប៉ុណ្ណោះបងអាចយកម៉ូតូយកទៅជិះបានបងដាក់ទៀតជាប់បងមិនដាក់រើសម៉ូតូទេបងទីម៉ូតូស្រឡាញ់ពេញចិត្តជីកសាខ្លោចាំយកជិះពីខាងបងទោះត្រង់ណាមកបងថ្មីមិនពេញចិត្តត្រង់ណាមកបងថ្មីម៉ូតូបងទៅលើជួបងរយៈពេល1ឆ្នាំម៉ូតូថ្មីបងទៅលើជួបងរយៈពេល2ឆ្នាំពេញតែម្ដងចឹងបងមិនក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រាប់ប្រាស់កុំភ្លេចរួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងអាចយកម៉ូតូយកទៅជិះបានអាសង20តម្លៃវា2000ដុល្លារស្ដាងណា2000ដុល្លារស្ដាងមានជួបងតាមម្ដងរំលោះជួបងត្រឹមតែ80ដុល្លារទេបងបាទរយៈពេលបងមាន1ឆ្នាំដល់4ឆ្នាំបងជួយទេមិនថាបងចង់បានមួយខែ7មួយខែ8មួយខែ9មួយខែ100ជាងតាមសមត្ថភាពរបស់បងបងជួយបាន6ខែបងមានសិទ្ធិបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលដែលបងបាក់ដាច់គេឈប់គិតការប្របងការប្របងនៅសារទាំងប្រមាណចិត្តកាត់ចោលសូម្បីតែ100លេខខ្មែរពុះជា1000ក៏គេមិនយកពីបងដែរចាំមើលមិនក៏ចង់បានម៉ូតូKawasaki យកទៅជិះរួងកាន់ឯកសារបងប្រាក់ចំណូលបងចាប់ពី150ដុល្លារឡើងទៅអាយុចាប់ពី18ឆ្នាំឡើងទៅអាចដាក់ពាក្យបងក្នុងបានមិនថាបងនៅតែជួននៅតែខ្លួនឯងអាចដាក់ពាក្យបងក្នុងបានទាំងអស់តែម្ដងជាមួយនឹងខាងបងបើបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះបងដាក់ពាក្យជាប់បងមិនដាក់រឿងម៉ូតូទេបងមិនទីម៉ូតូស្រឡាញ់ពេញចិត្តជីកសាថាល្អចាំយកជិះខាងបងតោះត្រង់ណាម្ដងថ្មីមិនពេញចិត្តត្រង់ណាម្ដងថ្មីចឹងបងមិនក៏ចង់បានម៉ូតូនឹងយកទៅជិះរួមរងកាន់ឯកសារបងឥឡូវបងមិនក៏ចង់ឃើញម៉ូតូណាមួយទៀតបងជួយត្រាក់ជែកមិនខាងក្រោមបងជិះតែសាក់ម៉ូតូក្នុងការឡាយជួបមើលតែម្ដងឥឡូវបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូការYamaha R15 Monster តាមម្ដងបាទឥឡូវបងក៏ជួយជិះជាមួយនឹងប្រភេទម៉ូតូ Yamaha R15 Monster ជិះ12គ្រឿងទៀតអាចបានទៅវិញបានអីចាចឹងបងប្អូនក៏ចង់បានរួមរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះបាទជាមួយនឹងប្រភេទម៉ូតូ Yamaha R15 Monster Series 18ម៉ូតូកណ្ដាប់ប៉ុនម៉ូតូតម្លៃមកពីកុងតឺន័រតម្លៃវាត្រឹមតែ3000ដុល្លារស្ដាងប៉ុណ្ណោះ3000ដុល្លារស្ដាងមកយកម៉ូតូយកទៅជិះបានបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយគេបងរំលោះជួបបងត្រឹមតែមួយខែ90ដុល្លារទេបងមួយខែ90ដុល្លារបងយកម៉ូតូយកទៅជិះបានបាទចឹងបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ Yamaha R15 Monster Series 18ម៉ូតូចុងក្រោយសេរីចុងក្រោយគេបងអស់រួមរងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយកជិះទីតាំងហាងបងអូននៅណាតើបងបាទទីតាំងហាងបងអូននៅបណ្ដោយផ្លូវភ្លោះសាអូរិស័យ
ទល់មុខនឹងសាលាសង្កាត់បឹងប្រឡិតជាហាងហាងជួបប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអ្នកទិញជូនគ្រប់គ្រប់គ្នាដែលចង់បងរបស់ម៉ូតូចង់ទិញជាលុយសុទ្ធចង់វាយដងម៉ូតូ complete ជាមួយនឹងហាងបងតាមម្ដងចឹងបងមិនតែក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូយកទៅប្រើប្រាស់គ្រប់ complete រូបរាងកានឯកសារមកបងបាទអាសង់សង20ដុល្លារវា2000ដុល្លារស្ដាងមកណា2000ដុល្លារស្ដាងមានជូនបងតាមម្ដងបាទ R15 ដុល្លារវា3000ដុល្លារស្ដាងបងបាទចឹងបងមិនតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហៃ R15 Monster រូបរាងកានឯកសារមកបងបងកានឯកសារបងបានម៉ូតូយកជិះបាទឥឡូវបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូយ៉ាមហៃ R15 ពណ៌ខ្មៅមួយទៀតតាមម្ដងបាទបាទបាទចំពោះមកតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាងហើយ R15 ពណ៌ខ្មៅ Series 18ដូចគ្នាតម្លៃវាទៅអត់3000ដុល្លារស្ដាងដូចគ្នាប៉ុណ្ណា3000ដុល្លារស្ដាងដូចគ្នាបងអាចយកម៉ូតូយកទៅជិះបានទេបងបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយឯគេបងធ្វើការបងកាន់ឯកសារ3មុខបងរកស៊ីបងកាន់ឯកសារ2មុខបងអាចយកម៉ូតូយកទៅជិះបានទេបងម៉ូតូមួយណាតើបងសាច់ម៉ូតូមួយណាតើបងពេញចិត្តកុំភ្លេចរូបរាងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយកទៅជិះហើយបងបាទជើងមកតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា R15 រូបរាងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយកជិះម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់បងគ្រប់ដែលបងមានជឿបងទាំងអស់បាទអសិន300តម្លៃវាត្រឹមតែ6000ដុល្លារជាងណា6000ដុល្លារជាងមានជឿបងតាមម្ដងជើងមកតែក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់ complete ជាមួយនឹងហាងប្រាក់សម្បត្តិស្ថាប័នបងរមូតតែបងត្រង់ទៅកាន់ឯកសារមកបងបានម៉ូតូយកជិះស្ថាប័នបងរមូតមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងមកតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់ឯកសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានដែរលក្ខខណ្ឌទី2បងមកតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់ឯកសារ1ម៉ោងបានម៉ូតូយកជិះលក្ខខណ្ឌទី3បងមកតែគាត់តែមានលុយសោះបងក្រាន់រងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូយកទៅជិះបានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងប្អូនមានជួងបងទាំងអស់តែម្ដងឲ្យតែបងចង់បានបងឥឡូវបងបងតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ Speed Let's Go Pilot បងមានជួងបងទាំងអស់តែម្ដងចាំបងតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ Beat Scoop Pilot ហាងបងមានជួងបងទាំងអស់តែម្ដងសម្រាប់កម្មបងរបស់តែបងគ្រាន់តែកាន់នឹងកសាមកបងមកម៉ូតូយកជីសម្រាប់កម្មបងរបស់តែបងមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងបងតែគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសាព្រឹកមួយថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងបងតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសាមួយម៉ោងបានម៉ូតូយកជីបងចង់មកមួយណាបងកាន់កសាយកមួយនឹងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស៊ីគ្រប់បងគ្រប់ដែលបងមានជួងបងទាំងអស់តាមម្ដងឲ្យតែបងចង់បានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូតដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះសេវាកម្មបងរមូតមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងបងគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់ឯកសារព្រឹកមួយថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងបងគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់ឯកសារ1ម៉ោងបានម៉ូតូយកជិះម៉ូតូមួយណាដែលបងសាយម៉ូតូមួយណាដែលបងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងប្រមុខចិត្តជូនអ្នកទេជុងគ្រប់គ្រប់គ្នាដែលចង់បងរមូតម៉ូតូចង់ទិញចលុយសុទ្ធចង់វាយដងម៉ូតូកុំភ្លេចជាមួយនឹងហាងបងតែម្ដងបាទចឹងបងមកតែគាត់មានចង្អល់ពីបញ្ហាម៉ូតូណាមួយឬបងស្អប់បងបន្ទាប់ពីតម្លៃម៉ូតូណាមួយបងតម្លែកជាខមមិនសួរបងក៏បានឆាតចូលពេកបានខតាមអ្នកទូរស័ព្ទប្រហែលនេះបងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់3បងសួរ3បងឆ្ងល់កន្លែងណាបងសួរបងពីកន្លែងហ្នឹងតែម្ដងបាទ7800ថ្លៃវា6000ដុល្លារជាងណា6000ដុល្លារជាងមានជឿបងតែម្ដងបាទខ្ជុំបីថ្លៃវាត្រឹមតែ2000ដុល្លារជាងទេបង2000ដុល្លារជាងបងយកប្រភេទម៉ូតូយ៉ាងហាក់ជឿដូចជាម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់បោកគ្រប់ដែលបងមានជឿបងទាំងអស់តែម្ដងសម្រាប់កម្មបងរបស់មាន3លក្ខខណ្ឌជឿបងលក្ខខណ្ឌទី1បងបងនឹងគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសាព្រឹកបានថ្ងៃដាក់ថ្ងៃបាននិយាយដាក់និយាយបានស្អែកលក្ខខណ្ឌទី2បងបងនឹងគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសា1ម៉ោងបានម៉ូតូយកជីលក្ខខណ្ឌទី3បងបងតែគាត់តែមើលលុយសោះបងក្រងរងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូយកទៅជីបានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ប៉ោគ្រប់ដែលបងមានជឿបងទាំងអស់តែម្ដងឲ្យតែបងចង់បានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនិញចិត្តជូនអ្នកទិញជុំគ្រប់គ្នាចឹងបងបងតែគាត់ចង់បានម៉ូតូយកជីចង់បានម៉ូតូយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតាមបងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអ្នកទិញជុំគ្រប់គ្នាបើចង់បងរមូតម៉ូតូចង់ទិញចលុយសុទ្ធចង់វាយដងម៉ូតូកុំភ្លេចជាមួយនឹងហាងបងតាមម្ដងចឹងបងប្អូនតែគាត់មានចង្អល់ពីបញ្ហាម៉ូតូណាមួយឬបងសាក់ពោមិនទាន់ពីដំណ័យម៉ូតូណាមួយបងជួយតម្លែកជាខមមិនសួរបងប្អូននៅខាងក្រោមបានតាមម្ដងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់3បងសួរ3បងឆ្ងល់4បងសួរ4បងឆ្ងល់កន្លែងបងពីកន្លែងណាបងសួរបងអូនពីកន្លែងហ្នឹងតាមម្ដងបាទតាក់ទងពីសេវាកម្មបងរមូតម៉ូតូហាងអូនតាមម្ដងបាទចឹងបងប្អូនតែគាត់មានចង្អល់ណាមួយបងជួយតម្លែកជាខមមិនតម្លែកជាសំណួរមកណា
mà phí sẽ cả lại với buôn quan là chiêng nó buôn quan là chiêng miền trung bông tạm đồn trong bông mòn này có trang ba một tô như là môi giờ thì trong ba một tô là môi giờ tập tập ra công ty chung này hàng tại sân bàn sẽ ba cam bông từ một tại bông quan tại cả này cả sai một bông ba một tô giờ chi hạt thu từ lại với pin mòn là chiêng trong bông mòn này có miền trung nào bị ban hàng tô là môi được boss up ôm toàn pin làm tô là môi bông chui chan tiểu phải kho tam để tiểu sập rồi đi phong sông thưa ca bật lại tập phần đây ông quan đã từ chôn chặt mà giải tang tai quan tô tại hàng tại sân bàn có được chụp hay tô một tô sập ở phía bông chuyên qua bóng rossi miền ba cướp được nhiều chút nên lại bị ok khá bữa nát ở quân sao bóng ở quân sao mà chơi siêu bia bóng